ចា៎នៅពេលនេះសូមជម្រាបលោកអ្នកបន្តតាមដានទស្សនានៅព័ត៌មានសហគមន៍វិញម្ដងដែលព័ត៌មានជាដំបូងនេះគឺពាក់ព័ន្ធទៅនឹងពិធីសម្ពោធអគារធ្វើការសារប្រជុំនិងសមិទ្ធផលមួយចំនួនទៀតរបស់ស្នងការដ្ឋាននគរបាលខេត្តកែប ការប្រកាសថ្ងៃទី30ខែមីនាឆ្នាំ2013អាយុដំនីដំស្នេនេសវឿនអគ្គស្នងការនគរបាលជាតិនិងអាយុដំកាន់សថាអភិបាលនៃគណៈអភិបាលខេត្តកែបអមដំណើរដោយអាយុដំអគ្គស្នងការរងនគរបាលជាតិបានអញ្ជើញជាអធិបតីជាភ្ញៀវកិត្តិយសនៅក្នុងពិធីសម្ពោធអគារធ្វើការថ្មីមួយខ្នងនិងសមិទ្ធផលមួយចំនួនទៀតនៅស្នងការដ្ឋាននគរបាលខេត្តកែបតាមរបាយការណ៍របស់លោកដំស្នេត្រីអ៊ីងសំអល់ស្នងការនគរបាលខេត្តកែបបានដឹងថា អគារធ្វើការមួយខ្នងដែលជាការដាក់សម្ពោធឲ្យប្រះប្រាស់នៅក្នុងពេលនេះគឺមានកម្ពស់មួយជាន់ទំហំ403ម៉ែត្រចាស់ទំហំគឺ403ម៉ែត្រការ៉េមាន8បន្ទប់និងសាលប្រជុំមួយចំណែកអត្ថវិការចំនួន95,583ដុល្លារអាមេរិកនិងស៊ីម៉ង់120ផៃតោនជាអំណោយផ្ទាល់របស់អាយុដំនីដំស្នេនេសវឿនអគ្គស្នងការនគរបាលជាតិ ក្រៅពីនេះស្នងការនគរបាលខេត្តកែបក៏បានកសាងសមិទ្ធផលមួយចំនួនទៀតដូចជាទិញរថយន្តមួយគ្រឿងផ្ដល់ជូនកម្លាំងនគរបាលចរាចរណ៍ផ្លូវគោកធ្វើអគារថ្មីជូនការិយាល័យប្រមត្តនកម្រិតស្រាលជួសជុលសាលប្រជុំមួយកន្លែងធ្វើបន្ទប់ទឹកថ្មីមួយកន្លែងរៀបការ៉ូឡាទំហំ460ម៉ែត្រការ៉េចាក់សាបថ្មីទំហំ562ម៉ែត្រការ៉េទិញដីមួយកន្លែងសម្រាប់កសាងប៉ោះរដ្ឋបាលឲ្យនគរបាលសង្កាត់ព្រៃធំក្រុងកែបដែលចំណាយទឹកប្រាក់ ចំនួន41,650ដុល្លារអាមេរិកដែលជាថវិការបស់អង្គភាពនិងសប្បុរសជនខេត្តគៀងយ៉ាងរបស់ប្រទេសវៀតណាមអាយដាំនីដាំស្នេហ៍សាវឿនអគ្គស្នងការនគរបាលជាតិនិងអាយដាំការសថាអភិបាលខេត្តកែបបានមានប្រសាសន៍ថ្លែងនៃការកសាងការខិតខំប្រឹងប្រែងរបស់លោកស្នងការនគរបាលខេត្តកែបនិងមន្ត្រីនគរបាលខេត្តទាំងអស់ដែលបានបង្ការទប់ស្កាត់បទល្មើសប្រមត្តរក្សាសន្តិសុខសណ្ដាប់ធ្នាប់ល្អធ្វើឲ្យប្រជាជនភ្ញៀវទេសចរជាតិនិងអន្តរជាតិមានជំនឿទុ
ៅចរាចរចាគឺបានដាក់ចេញនៅចរាចរសន្តិសុខដើម្បីពង្រឹងបានបន្ថែមទៀតនៅស្ថិរភាពសន្តិភាពសម្រាប់រយៈពេលខាងមុខពិសេសគឺដល់ពេលការបោះឆ្នោតសកលជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី5គណៈអធិបតីក៏បានផ្ដល់ថាវិការជូនស្នងការនគរបាលខេត្តកែបកំពតប្រសិទ្ធិទៅកៅមួយចំនួនគឺមួយខាត់មួយខាត់ចំនួន5លានរៀលនិងជូនទីបញ្ជាការយោធាខេត្តកែបនិងកងរាជអាវុធហត្ថខេត្តមួយអង្គភាព3លានរៀលសរុប26លានរៀលនិងបានបំពាក់គ្រឿងអសរិយយសព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាស្រីវត្តជូនដល់លោកឧត្តមស្នីត្រីអ៊ីងអសំអល់ស្នងការនគរបាលខេត្តកែបនិងកាត់ខ្សែបូសម្ពោធដែលប្រើប្រាស់ជាផ្លូវការនៅអាគារថ្មីនិងសមត្ថភាពរបស់ស្នងការដ្ឋាននគរបាលខេត្តកែបចាប់ពីនេះតទៅ។